នៅលើដៃពងកាន់នេះគឺជាផ្លែទុរេនដែលមានទំហំធំជាងគេបំផុតដែលខ្ញុំអាចរកឃើញចុះបើសិនជាខ្ញុំអាចរកឃើញផ្លែទុរេនដែលមានទំហំតូចជាងគេបំផុតតើអ្នកគ្នាជឿដែរឬអត់ហើយបេសកកម្មស្វែងរកផ្លែទុរេនរបស់ខ្ញុំនេះមិនត្រឹមតែចង់បានទំហំតូចទេថែមទាំងចង់បានតម្លៃមួយដែលថោកជាងគេបំផុតទៅតាមនឹងផងដែរ ប៉ុណ្ណឹងនេះអូនឯងមើល និយាយទៅខ្ញុំចង់បានមហាសាំងតូចខ្លាំងមក អត់មាន អត់មានអីហើយចាំមើលក្នុងវីដេអូនេះខ្ញុំបានរកឃើញផ្លែទុរេនមានទំហំតូចខ្លាំងប៉ុណ្ណាដែរហើយដើម្បីជោគជ័យបេសកកម្មក្នុងការដើររកនេះគឺថាខ្ញុំមាន3ផ្លូវផ្សេងៗគ្នាផ្លូវទី1ខ្ញុំមិនត្រូវការរត់នៅកន្លែងគេលក់ផ្លែទុរេនទី2នៅក្នុងសាធារណៈក៏ដូចជាទី3ខ្ញុំមិនត្រូវការរត់នៅកន្លែងម៉ាឡូបាញ់ញ៉ាំហើយក៏បានធ្វើការអនុវត្តជាមួយនឹងផ្លូវទី1មុនគេយកតែមកក្នុងការទៅស្វែងរកកន្លែងគេលក់ផ្លែទុរេនបាទសួរក្រោមមកក៏បានទៅរកកន្លែងគេលក់ផ្លែទុរេនពេលនោះក៏បានយកដៃទៅវាស់ទៀតគឺថាមានទំហំធំជាងដៃខ្ញុំមែនតើអើយបងមានលក់ផ្លែទុរេនណាតូចៗបង មានតាអានេះ តូច ទូជាងគេអស់ហើយនឹងទូជាងគេចង់ចាំយកបេះវិជ្ជការឲ្យ ចង់ថាផ្លែទុរេនអស់តូចត្រឹមប៉ុណ្្នឹងឯងបង ចា សូម្បីតែអ្នកលក់ក៏គាត់ថាមានដែរអ្នកនេះដល់ចង់ខាត់បីច្រើនទេខ្ញុំបានទៅរកកន្លែងទីតាំងផ្សេងមួយទៀត ប៉ុណ្ណឹងនេះអូនឯងមើល និយាយទៅខ្ញុំចង់បានមហាសាំងតូចខ្លាំងមក អត់មាន អត់មានអីនិយាយទៅ control នោះគឺថាឡើងចុះពីកន្លែងហើយអ្នកគ្នាហើយចម្លើយវិញនោះគឺអត់មានស្រាប់ពេលនោះក៏បានទៅដល់កន្លែងទីតាំងទី3របស់យើងហើយចាំដល់ក៏បានឃើញផ្លែទុរេនតូចៗនៅកន្លែងហ្នឹង អស់តូចត្រឹមវាហ្នឹងណា ខ្ញុំគិតថានៅស្ទើរតូចយើងចង់បាន5សង់ម៉ែត្រ មានទេ5សង់ម៉ែត្រ ហើយចម្លើយដែលខ្ញុំបាននោះគឺនៅតែអត់មានចឹងអ្នកគ្នាបើគិតទៅ control ផ្លែទុរេនដែលមានទំហំតូចជាងគេបំផុតហ្នឹងខ្ញុំចំណាយពេលអស់1ម៉ោងជាងហើយរកអត់តង់ឃើញទេបាទក្រោយពេលមកក៏បានទៅការអនុវត្តជាមួយនឹងផ្លូវទី2វិញម្ដងគឺរកនៅក្នុងសាធារណៈហើយមិនចាំឲ្យច្រើនទេក៏បានទៅការចូលទៅរកយកតែមកស្រាប់ពេលដើរមើលដល់មើលក៏បានឃើញផ្លែទុរេនជាច្រើននៅក្នុងសាធារណៈហ្នឹងបើនិយាយពីទំហំវិញគឺថានៅធំជាងខ្ញុំចឹងអ្នកគ្នារួចខ្ញុំក៏បានធ្វើការដើររកជាបន្តបន្តទៀតនិយាយទៅគឺថាខ្ញុំញាកឆ្វេងញាកស្ដាំមើលទៅនេះមើលទៅនោះគឺថាជាយើងធ្វើយ៉ាងណាឲ្យបានឃើញផ្លែទុរេនដែលមានទំហំតូចជាងគេបំផុតអ្នកគ្នាហើយក៏បានធ្វើការឡាំដល់ចំផ្សេងៗទៀតគឺថាខ្ញុំប្រឹងប្រែងរកខ្លាំងមែនទែនហើយខ្ញុំចង់ថាខ្ញុំទៅរកដល់ក្នុងបន្ទប់ទឹកទៀតណូឥឡូវបានឃើញផ្លែទុរេនតូចៗចឹងណារួចក៏បានធ្វើការមករកដល់កន្លែងគេលេងហ្គេមទៀតគឺថាខ្ញុំតស៊ូខ្លាំងមែនទែនហើយហើយរកមិនឃើញទេលោកអើយបើនិយាយពីរឿងរកវិញគឺថាឡើងចូល3ម៉ោងហើយអ្នកគ្នាហើយចាំបញ្ចប់ចេញពីសាធារណៈមកវិញបានត្រឹមស្កប់វាមួយគ្រាប់ប៉ុណ្ណោះបន្ទាប់ពីផ្លូវទី2បានបរាជ័យទៀតហើយអត់ចាំយូរទេខ្ញុំក៏បានធ្វើការអនុវត្តជាមួយនឹងផ្លូវចុងក្រោយគឺថាខ្ញុំនឹងទៅរកនៅកន្លែងម៉ាឡូបានញ៉ាំម៉ាស្ទូក្រុមក៏បានត្រម៉ាឡូបានញ៉ាំចូលមកដល់ផ្លូវទី3បើខ្ញុំសង្ឃឹមថាខ្ញុំនឹងរកឃើញអ្នកគ្នានិយាយទៅមានបានសម្រាប់សម័យតែបន្តិចគឺថាខ្ញុំគិតតែរកផ្លែទុរេនដែលមានទំហំតូចជាងគេបំផុតទេអ្នកគ្នាស្រាប់ពេលមើលចូលមើលឡើងមើលចូលមើលឡើងខ្ញុំអត់មានឃើញផ្លែទុរេនតូចៗទេតែបើជាឃើញរូបផ្លែទុរេនទៅវិញហើយខ្ញុំនៅតែបន្តក្នុងការដើររកទៀតប៉ុន្តែនៅតែរកឃើញចឹងរួចក៏បានធ្វើដំណើរទៅកន្លែងទីតាំងម៉ាត់ផ្សេងមួយទៀតគ្រាន់តែបានទៅដល់កន្លែងម៉ាត់ផ្សេងមួយទៀតភ្លាមហើយដើររកដើររក5នាទីក្រោយមកពេលនោះរឿងសំណាងក៏បានកើតឡើងមកលើខ្ញុំអូនអ្នកគ្នាមើលឃើញផ្លែទុរេនតូចបំផុតបើឃើញនេះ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 និយាយទៅគឺថាខ្ញុំបានរកឃើញហើយថែមទាំងមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងផងដែរបើគិតទៅតម្រុំទៅរកឃើញនេះគឺថាខ្ញុំចំណាយពេលអស់5ម៉ោងហើយហើយចាំមើលផ្លែទុរេនដែលខ្ញុំបានរកនោះមានទំហំតូចខ្លាំងប៉ុណ្ណាដែរបាទ3 2តេរ៉េ អូមកផ្លែទុរេននេះគឺថាមហាសាំងតូចខ្លាំងមែនតើហើយបាទមើលនេះរួចខ្ញុំក៏បានធ្វើការវាស់ទៀតគឺថាតូចជាងខ្ញុំមែនតើហើយហើយបេសកកម្មនេះក៏បានជោគជ័យផលិតផលស៊ីលីចាប់ផ្ដើមជាមួយនឹង form លាមកស៊ីលីនេះដែល form នេះផងហ្នឹងគឺថាមានតួនាទីក្នុងការសម្អាតផ្ទៃមុខរបស់យើងកម្ចាត់ធូលីដីនិងបាក់តេរីផ្សេងៗជាដើមនិយាយទៅ form នេះគឺថាប្រើត្រូវជាមួយនឹងស្បែកគ្រប់ប្រភេទបន្ទាប់ពីនោះមកយើងប្រើជាមួយនឹងសាឡេជូតមុខស៊ីលីដែលសាឡេនេះផងហ្នឹងគឺថាជួយសម្អាតផ្ទៃមុខរបស់យើងបានស្អាតខ្លាំងមែនតើហើយវាក៏ធ្វើស្បែករបស់យើងភ្លឺរលោងនិងការពារកុំឲ្យកាប់មានមុនជំហានបន្តមកទៀតយើងប្រើជាមួយនឹងសេរ៉ុមស៊ីលីដែលសេរ៉ុមនេះផងហ្នឹងគឺថាប្រើវីតាមីនច្រើនខ្លាំងមែនទែនដល់ស្បែករបស់យើងហើយខ្ញុំក៏បានប្រើសេរ៉ុមនឹងអបផងដែរព្រោះដោយសារវាត្រូវជាមួយនឹងស្បែករបស់ខ្ញុំសម្រាប់ពេលយប់យើងក៏អាចប្រើជាមួយនឹង night cream ស៊ីលីបានដែលវាជួយបំបត្តិស្នាមមុនហើយការពារកុំឲ្យកាប់មានមុនចំពោះម៉ាស៊ីលីនេះយើងក៏អាចប្រើបានដូចគ្នាដែលវាប្រើវីតាមីនច្រើនខ្លាំងមែនទែនដល់ស្បែករបស់យើងហើយមកប្រអប់វិញគឺថាមានតម្លៃ24000រៀលនិងសម្រាប់ពេលថ្ងៃមុនពេលទៅក្រៅយើងក៏អាចប្រើជាមួយនឹង sunscreen UV និង BB ពីមុខនេះបានដែលវាជួយការពារកម្ដៅព្រះអាទិត្យនិងមើលបាំងស្នាមនៅលើផ្ទៃមុខរបស់យើង។